រៀបសួរពុកម៉ែបងប្អូននិងប្រិយមិត្ត YouTube ទាំងអស់ថ្ងៃនេះខ្ញុំបាទវិជ្ជបណ្ឌិតខោសុនមានចំណេះដឹងសុខភាពមួយទៀតដើម្បីចែកម្លែកពុកម៉ែបងប្អូនក៏ដូចជាស្ត្រីមានផ្ទៃពោះតែម្ដងបាទអញ្ចឹងគឺថាធានបទថ្មីហ្នឹងសង្ឃឹមថាស្ត្រីមានផ្ទៃពោះអាចសម្គាល់បានខ្លួនឯងឬក៏គ្រួសារអាចសម្គាល់បានខ្លួនឯងអញ្ចឹងធានបទថ្មីហ្នឹងគឺថាមានវិធីអ្វីខ្លះសម្គាល់ដឹងថាស្ត្រីពោះហ្នឹងជាកូនប្រុសឬក៏កូនស្រីបាទអញ្ចឹងសញ្ញាខ្លះឬក៏វិធីខ្លះដែលអាចសម្គាល់ដឹងថាស្ត្រីពពូនឹងជាកូនប្រុសឬក៏កូនស្រីដែលភាសាអង់គ្លេសហៅថា sign of having baby boy or girl ណាបាទអញ្ចឹងនៅពេលដែលស្ត្រីគាត់ពពូនឹងគាត់ចង់ដឹងខ្លួនឯងថាតើកូនគាត់ពពូនឹងជាកូនប្រុសឬក៏កូនស្រីអញ្ចឹងតាមរយៈប្រធានបទហ្នឹងបាទអញ្ចឹងគិតថាស្ត្រីអាចសម្គាល់បានខ្លួនឯងតើតើការពពូនឹងតើកូនរបស់គាត់ជាកូនប្រុសកូនស្រីតែការបកស្រាយលម្អិតហ្នឹងក្នុងនៅក្នុងធានបទនឹងតែម្ដងអញ្ចឹងយើងចូលក្នុងធានបទអស់គ្នាតែម្ដងបាទអញ្ចឹងមាតិកាដែលខ្ញុំយកមកបកស្រាយនៅពេលនេះគឺមានពីរចំណុចសំខាន់បាទទី1គឺតកតទៅនឹងសញ្ញាសម្គាល់តកតទៅនឹងការពពោះជាកូនស្រីណាបាទអញ្ចឹងមាតិកាទី1ខ្ញុំយកមកបកស្រាយនេះគឺសញ្ញាសម្គាល់តកតទៅនឹងការពពោះជាកូនស្រីហើយនឹងទី2គឺសញ្ញាសម្គាល់ការពពោះជាកូនប្រុសបាទអញ្ចឹងទី2ផ្នែកទី2យើងនិយាយអំពីសញ្ញាសម្គាល់ការពពោះជាកូនប្រុសណាបាទអញ្ចឹងវាមានពីរចំណុចសំខាន់ហ្នឹងដែលតកតទៅនឹងនៅក្នុងប្រធានបទរបស់យើងហ្នឹងគឺសញ្ញាសម្គាល់ខ្លះបញ្ជាក់ថាការពពោះជាកូនស្រីហើយនឹងសញ្ញាសម្គាល់ខ្លះការពពោះជាកូនប្រុសបាទអញ្ចឹងយើងមើលទី1សិនគឺតកតទៅសញ្ញាសម្គាល់ការពពោះជាកូនស្រីយើងដឹងថាសញ្ញាសម្គាល់ទាំងអស់ហ្នឹងមួយចំនួនគឺយើងឃើញមានលក្ខណៈវិទ្យាសាស្ត្រក្នុងការបកស្រាយប៉ុន្តែខ្លះទៀតវាជាជំនឿតគ្នាតាមបទពិសោធន៍ដែលគាត់សម្គាល់មកដឹងមកតាមតគ្នាហ្នឹងអញ្ចឹងខ្ញុំនឹងនិយាយទាំងអស់តែម្ដងទាំងលក្ខណៈវិទ្យាសាស្ត្រហើយនិងខ្លះទៀតជាជំនឿតគ្នាហ្នឹងបាទអញ្ចឹងយើងមើលលក្ខណៈសម្គាល់ឯខ្លះដែលគិតថាស្ត្រីពពោះហ្នឹងកំពុងតែពពោះជាកូនស្រីបាទអញ្ចឹងទី1សញ្ញាសម្គាល់ការពពោះជាកូនស្រីទី1គឺការចាញ់កូនយើងដឹងថាការចាញ់កូនតកតទៅនឹងការមានផ្ទៃពោះជានិច្ចកាលវាតែតែមានដែរប៉ុន្តែយើងឃើញថាតកតទៅនឹងសញ្ញាសម្គាល់យើងថាការពពោះជាកូនស្រីយើងឃើញថាការចាញ់កូនយើងឃើញថាកើតមានខ្លាំងណាបាទអញ្ចឹងមានការចាញ់កូនខ្លាំងប៉ុន្តែយើងត្រូវប្រយ័ត្នដែរការចាញ់កូនខ្លាំងវាអាចតកតទៅនឹងជំងឺក្នុងពេញផ្ទៃពោះនឹងបាទវាអាចតកតទៅនឹងការមានកូនភ្លោះនឹងណាយើងត្រូវគិតផងដែរប៉ុន្តែយើងឃើញថាបើសិនជាយើងមើលកូនទៅវាអត់មានបញ្ហាជំងឺអីទេបាទវាជាការចាញ់កូនខ្លាំងវាអាចតកតទៅនឹងការសម្គាល់មួយគឺតកតទៅនឹងកូនស្រីបាទទី1ណាអញ្ចឹងសញ្ញាសម្គាល់ទី1គឺការចាញ់កូនខ្លាំងសួរថាប៉ុណ្ណឹងវាគ្រប់គ្រាន់ទេសម្គាល់ថាជាកូនស្រីមិនទាន់បានទេយើងមើលជាបន្តទៀតសញ្ញាសម្គាល់ទី2បាទអញ្ចឹងសញ្ញាសម្គាល់ការពពោះជាកូនស្រីទី2គឺការបំរែបំរួលចិត្តខ្លាំងបាទឃើញការបំរែបំរួលចិត្តខ្លាំងហ្នឹងគឺដោយសារការកើនឡើងនៃកម្រិតហូម៉ូនអូស្ត្រូហ្សែនណាបាទអញ្ចឹងការបំរែបំរួលចិត្តខ្លាំងហ្នឹងគឺដោយសារការកើនឡើងនៃហូម៉ូនអូស្ត្រូហ្សែនហ្នឹងបាទអញ្ចឹងយើងឃើញរូបហ្នឹងគឺពេលខ្លះគាត់សប្បាយចិត្តបាទពេលខ្លះគាត់ខឹងបាទពេលខ្លះគាត់ពិបាកចិត្តបាទអញ្ចឹងគឺថាអារម្មណ៍គាត់ប្រែប្រួលច្រើននៅពេលដែលគាត់មានកូនស្រីហ្នឹងបាទអញ្ចឹងពេលខ្លះគាត់សប្បាយទៅបាទពេលខ្លះគាត់ពិបាកចិត្តទៅបាទពេលខ្លះគាត់ខឹងទៅបាទអាហ្នឹងគឺមានការប្រែប្រួលចិត្តខ្លាំងណាបាទអញ្ចឹងញ៉ាំអង្គទី2ការពពោះជាកូនស្រីហ្នឹងគឺទី2ការបំរែបំរួលចិត្តខ្លាំងដោយសារការកើនឡើងនៃកម្រិតហូម៉ូនអូស្ត្រូហ្សែនបាទទី2បាទយើងជាបន្តទៀតទី3គឺការឡើងគីឡូបាទយើងថាអង្គទី3គឺតកតទៅនឹងការឡើងគីឡូច្រើនបាទយើងថាមានការឡើងគីឡូច្រើននៅពាក់កណ្ដាលនៃការមានផ្ទៃពោះហ្នឹងប្រហែលថាកូនបានប្រហែលជា20អាទិត្យជាងអញ្ចឹងបាទគាត់ឡើងគីឡូខ្លាំងមកណាបាទអញ្ចឹងគាត់ឡើងគីឡូឃើញរូបហ្នឹងគឺឡើងគីឡូច្រើនណាបាទអញ្ចឹងមានថាការឡើងគីឡូច្រើននៅពាក់កណ្ដាលនៃការមានផ្ទៃពោះហ្នឹងមានថាកូនបានប្រហែលជា20អាទិត្យជាងហ្នឹងគឺឡើងគីឡូច្រើនណាបាទនេះគឺសញ្ញាសម្គាល់ទី3បាទអញ្ចឹងសញ្ញាសម្គាល់ទី4គឺយើងមើលការពោះហ្នឹងទម្រង់ពោះហ្នឹងវាអត់ស្រួយទេបាទអញ្ចឹងពោះរៀងធ្លាក់ហើយរៀងរីកទទឹងនិយាយឃើញរូបហ្នឹងគឺរីកទទឹងខ្លាំងណាវាអត់ស្រួយដូចកូនប្រុសក្នុងរូបហ្នឹងណាក្នុងរូបហ្នឹងហៅ carrying widow អាហ្នឹងគឺតែតួកូនប្រុសវាស្រួយបាទឡើងលើណាបាទនៅកូនស្រីវាធ្លាក់ពោះរៀងធ្លាក់ហើយរីកទទឹងខ្លាំង carrying high បាទ carrying high ហ្នឹងគឺក្នុងរូបហ្នឹងឃើញ carrying high បាទឬក៏ការរីកទទឹងហ្នឹងពោះវាអត់ស្រួយណាហ្នឹងគឺសញ្ញាសម្គាល់ទី4បាទអញ្ចឹងសញ្ញាសម្គាល់ទី4យើងឃើញថាការពោះហ្នឹងគឺទម្រង់ពោះវាអត់ស្រួយទេយើងឃើញថាវារីកទទឹងខ្លាំងបាទហ្នឹងគឺយើងនឹងថាកូនស្រីហើយបាទអានេះគឺសញ្ញាសម្គាល់ទី4បាទអញ្ចឹងនៅពេលដែលខ្ទេចពោះបាទយើងដឹងគឺភាគច្រើនគឺនៅខែទី5បាទយើងដឹងហើយបាទអានេះគឺតទៅនឹងសញ្ញាសម្គាល់កូនស្រីយីមើលតទៅទៀតគឺទី5បាទអញ្ចឹងសញ្ញាសម្គាល់ថាគាត់ពោះជាកូនស្រីហ្នឹងគឺស្ត្រីផ្ទៃពោះហ្នឹងគាត់ជួយចិត្តញ៉ាំផ្អែម
បាទអញ្ចឹង Swinger បាទដូច Donut ដូចគាត់ចូលចិត្តណាបាទអញ្ចឹងនោះគឺតើតើនឹងសញ្ញាសម្គាល់ពពោះកូនស្រីទី5ហ្នឹងគឺស្ត្រីពពោះគាត់ចូលចិត្តញ៉ាំផ្អែមឬស្ករក្នុងពេលពោះពពោះហ្នឹងបាទដូចជា Donut ដូចជានោះគឺដូច Strawberry ដូចជានំផ្អែមហ្នឹងគាត់ចូលចិត្តណាចាហ្នឹងគឺតើតើនឹងសញ្ញាសម្គាល់ទី5គឺគាត់ចូលចិត្តញ៉ាំផ្អែមបាទឬក៏ស្ករក្នុងពេលពោះពពោះហ្នឹងបាទមួយជាបន្តទៀតគឺសញ្ញាសម្គាល់ពពោះជាកូនស្រីទី6គឺមានការកើនឡើងនៃកម្រិតតានតឹងចិត្តបាទយើងឃើញគ្រប់ហើយគឺស្ត្រីហ្នឹងក៏មានការកើនឡើងនៃកម្រិតតានតឹងចិត្តដែលតកតងនឹងការកើនឡើងនៃកម្រិតអរម៉ូនកូទីសលបាទអញ្ចឹងការកើនឡើងនៃការរបស់អរម៉ូនកូទីសលហ្នឹងវាធ្វើឲ្យមានការតានតឹងចិត្តច្រើនណាមានថា stress ច្រើនតកតងកូនស្រីហ្នឹងបាទអញ្ចឹងសញ្ញាសម្គាល់ទី6ការពពោះជាកូនស្រីហ្នឹងគឺមានការកើនឡើងនៃកម្រិតនៃតានតឹងចិត្តដែលតកតងនឹងការកើនឡើងនៃកម្រិតអរម៉ូនកូទីសលបាទអញ្ចឹងសញ្ញាសម្គាល់ទី6ជាមួយតទៅទៀតសញ្ញាសម្គាល់ទី7បាទគឺការឡើងមុនបាទអញ្ចឹងមើលថាគាត់មានទម្ងន់កូនស្រីច្រើនឡើងមុនបាទហើយស្បែកឡើងជាខ្លាញ់ច្រើនដែរអញ្ចឹងស្បែកគាត់ឡើងជាខ្លាញ់ច្រើនបាទគាត់បែកញើសមានខ្លាញ់ច្រើនហើយបើសក់គាត់វិញយើងឃើញថាសក់គាត់ដុះក្រាស់ហើយជំពាក់មិនរលោងពិបាកសិនណាឃើញរូបហ្នឹងបាទគឺសក់គាត់កណ្ដេញកណ្ដាញពិបាកសិនណាគឺជំពាក់ហើយពិបាកសិនវាអត់រលោងទេណាយើងគិតថាតើតើនឹងជាសម្គាល់ទី7បាទគឺការឡើងមុនអញ្ចឹងគាត់ឡើងមុនច្រើននៅមុខហ្នឹងបាទស្បែកគាត់ក៏ឡើងជាខ្លាញ់ច្រើនដែរបើយើងនិយាយពីសក់វិញគាត់ដុះក្រាស់ហើយជំពាក់វាមិនរលោងពិបាកសិនណាវាជំពាក់ក្នុងរូបនឹងទៅវាញ៉ៃហ្នឹងពិបាកសិនរលោងវាអត់រលោងដូចនឹងកូនប្រុសទេណាបាទអញ្ចឹងវាជំពាក់មិនរលោងពិបាកសិនបាទនេះគឺសញ្ញាសម្គាល់ទី7ជាមួយចំបន្តិចគឺសញ្ញាសម្គាល់ទី8ចុងក្រោយគឺតកតនឹងជីវ៉ាបេដូងបាទអញ្ចឹងជីវ៉ាបេដូងយើងឃើញថាជីវ៉ាបេដូងកូនស្រីច្រើនតែលោតរឿងលឿនបន្តិចអញ្ចឹងតែងតែឃើញគេខមមិននៅក្នុង Facebook អញ្ចឹងគេថាគេសួរគ្នាថាតើការពពោះកូនស្រីហ្នឹងបេះដូងប្រមាណដែរបាទអញ្ចឹងគេថាចង្វាក់បេះដូងកូនស្រីច្រើនតែរៀងលឿនណាវាអាច150អញ្ចឹងទៅឬក៏លើសនឹងទីទូទៅណាបាទនៅគ្រឿងកូនប្រុសវាច្រើនតែត្រឹម140ទៅណាបាទអញ្ចឹងអានោះគឺតើតូននឹងចង្វាក់បេះដូងកូនហ្នឹងប៉ុន្តែក្រោយការសរសេរចុងក្រោយដល់ពេលហ្នឹងគឺយើងឃើញថាភាពខុសគ្នាហ្នឹងគេរកឃើញទៅវិញថាការសរសេរចុងក្រោយគេឃើញថាចង្វាក់បេះដូងកូនប្រុសរៀងលោតលឿនជាងបន្តិចទៅវិញណាប៉ុន្តែយើងឃើញថាហ្នឹងគឺជាការចំណាំបាទអញ្ចឹងវាមិនមែនជាវិទ្យាសាស្ត្រណាមួយដែលជាក់លាក់ទេកន្លែងហ្នឹងគឺវាចំណាំថាឲ្យតែច្បាប់បេះដូងកូនរៀងលោតលឿនបាទគឺ150ជាងហ្នឹងចាកូនស្រីអញ្ចឹងណាចំណាំអញ្ចឹងបាទនេះគឺតើតោសញ្ញាសម្គាល់តើតោការពពោះកូនស្រីយើងឃើញមានប៉ុណ្ណឹងណាបាទអញ្ចឹងយើងឃើញថាច្បាប់បេះដូងកូនស្រីហ្នឹងគឺថាលោតលឿនជាងណាគឺវាអាច150ជាងណាបើកូនប្រុសវាអាចត្រឹម140អញ្ចឹងណាបាទនេះគឺតើតោនឹងការសម្គាល់ទៅលើច្បាប់បេះដូងកូនបាទយើងមើលតទៅទៀតសញ្ញាសម្គាល់ការពពោះជាកូនប្រុសម្ដងបាទដូចគ្នាដែរសញ្ញាសម្គាល់តើតើនឹងការពពោះជាកូនប្រុសហ្នឹងគឺមួយចំនួនយើងនៅមួយចំនួនគឺមានលក្ខណៈវិទ្យាសាស្ត្រតែខ្លះទៀតគឺជាជំនឿតគ្នាណាបាទអញ្ចឹងមួយចំនួនយើងឃើញមានលក្ខណៈវិទ្យាសាស្ត្រក្នុងការបកស្រាយប៉ុន្តែមួយចំនួនទៀតគឺជាជំនឿតគ្នាបាទអញ្ចឹងយើងបូកបញ្ចូលអស់មកយើងអាចសម្គាល់បានច្រើនតើនឹងការពពោះជាកូនប្រុសបាទអញ្ចឹងយើងមើលសញ្ញាសម្គាល់ទី1តើតើនឹងសញ្ញាសម្គាល់ការពពោះជាកូនប្រុសហ្នឹងបាទទី1គឺការចាញ់កូនយើងឃើញថាការចាញ់កូននៅក្នុងការដែលកូនប្រុសគឺយើងឃើញថាចាញ់តិចតួចឬក៏អត់ចាញ់តែម្ដងបាទស្រីខ្លះក៏អត់ចាញ់ទេណាបាទឬក៏ចាញ់តិចតួចហ្នឹងគឺសញ្ញាសម្គាល់ទី1តែម្ដងគឺការចាញ់កូនបាទអញ្ចឹងការចាញ់កូននៅក្នុងការដែលការពពោះជាកូនប្រុសហ្នឹងគឺចាញ់តិចតួចឬអត់ចាញ់ណាអានោះទី1បាទយើងមើលទី2សញ្ញាទី2គឺតកតងនឹងសញ្ញាសម្គាល់ការពពោះជាកូនប្រុសទី2គឺគាត់ចូលចិត្តញ៉ាំប្រៃបាទគាត់ចូលចិត្តញ៉ាំប្រៃឃើញញ៉ាំដលងបារាំងណាដលងបារាំងតកតងនឹងយើងដលងបារាំងយើងដាក់អំបិលដាក់អីវាមិនប្រៃមិនឆ្ងាញ់ហ្នឹងគឺតកតងនឹងការពពោះនៅពេលពពោះហ្នឹងគាត់ចូលចិត្តញ៉ាំប្រៃបាទអញ្ចឹងសញ្ញាសម្គាល់ទី2គឺស្ត្រីដែលគាត់មានផ្ទៃពោះហ្នឹងគឺគាត់ចូលចិត្តញ៉ាំប្រៃក្នុងពេលពពោះតែម្ដងគឺក្នុងរូបហើយគាត់ចូលចិត្តញ៉ាំដលងបារាំងតែម្ដងបាទអញ្ចឹងគាត់ចាំឲ្យប្រៃហ្នឹងគឺតកតងនឹងសញ្ញាសម្គាល់ទី2មើលជាបន្តទៀតគឺសញ្ញាសម្គាល់ទី3គឺសក់ហើយនឹងស្បែកគឺមានសុខភាពល្អឃើញស្បែករបស់គាត់គឺស្បែកទីមកគាត់អត់ធ្វើឡើងមុនទេរលោងល្អហើយសក់គាត់ក៏រលោងដែរងាយស្រួលក្នុងការសិតដែរចា៎ហ្នឹងគឺតើតទៅនឹងសញ្ញាសម្គាល់ទី3គឺតើតទៅនឹងការពពោះជាកូនប្រុសហ្នឹងគឺសក់ស្បែកគឺមានសុខភាពល្អមានថាសក់របស់គាត់រលោងល្អស្បែកគាត់ក៏មានសុខភាពល្អដែរអត់មានឡើងមុនអត់មានអីទេណាអាហ្នឹងគឺតើតទៅនឹងសញ្ញាសម្គាល់ការពពោះជាកូនប្រុសគឺសញ្ញាទី3បាទយើងជាបន្តទៀតគឺសញ្ញាសម្គាល់ទី4គឺការពពោះជាកូនប្រុសសញ្ញាសម្គាល់ទី4ហ្នឹងគឺការមិនមាន
ការបម្រែបម្រួលចិត្តទេបាទអញ្ចឹងចិត្តគាត់គឺសុបាយរហូតក៏មានបាក់ចិត្តក៏អត់មានសឹកខឹងអត់មានអីទេណាបាទអញ្ចឹងអានោះគឺទី4គឺការមិនមានការបម្រែបម្រួលចិត្តទេណាបាទអញ្ចឹងសញ្ញាសម្គាល់ពស់ជាគុំប្រុសទី4ហ្នឹងគឺយើងឃើញថាការមិនមានការបម្រែបម្រួលចិត្តទេចិត្តគាត់នៅទេសុបាយពីច្រើនសុបាយច្រើនជាងខឹងមួម៉ៅឬក៏ពិបាកចិត្តអីហ្នឹងណាអញ្ចឹងយើងឃើញរុំគឺគាត់ស្រឡាញ់កូនគាត់ណាគាត់ចង់បានកូនគាត់ណាគឺតើតើនឹងរបស់គាត់មិនមានការប្រែប្រួលច្រើនថា mood swing របស់គាត់អត់សូវមានទេនេះគឺតើតើនឹងការមិនបំរែបំរួលចិត្តរបស់គាត់ហ្នឹងបាទនេះគឺតើតើសញ្ញាសម្គាល់ទី4បាទយើងជាបន្តមកទៀតគឺសញ្ញាសម្គាល់ទី5គឺច្បាប់បេះដូងកូនហ្នឹងបាទយើងឃើញថាច្បាប់បេះដូងកូនប្រុសច្រើនលោតរៀងយឺតបាទរៀងយឺតបន្តិចគឺត្រឹមតែ140ឬក៏170អញ្ចឹងក្នុង1នាទីអញ្ចឹងយើងឃើញថានៅក្នុង group Facebook ឬក៏នៅក្នុងFacebook មួយចំនួនយើងឃើញថាស្ត្រីខ្លះគាត់ comment ណាកូនប្រុសតែគាត់ច្បាប់បេះដូងគាត់ត្រឹមតែ140អញ្ចឹងឬ140ទីទួអញ្ចឹងណាបាទអញ្ចឹងហ្នឹងគឺតើតើនឹងសញ្ញាសម្គាល់ថាជាកូនប្រុសហ្នឹងប៉ុន្តែក្រោយការសរសេរមកក្រោយមកយើងឃើញថាក៏មានការសាបង្ហាញខ្លះដែរថាច្បាប់បេះដូងកូនប្រុសនឹងញាប់បន្តិចដែរជាងកូនស្រីអានោះការសាចុងក្រោយអញ្ចឹងគេថាលក្ខណៈកន្លែងនេះគឺមិនមែនជាវិទ្យាសាស្ត្រទេគឺការសម្គាល់តែម្ដងបាទតើតើនឹងជំនឿតគ្នាច្បាប់បេះដូងកូនប្រុសច្រើនតែលោតរៀងយឺតបាទគឺត្រឹម140ឬក៏ក្រោម140ណាផែ140ហ្នឹងអានោះគឺក្នុង1នាទីបាទនោះគឺតើតើនឹងកូនប្រុសបាទនេះសញ្ញាសម្គាល់ទី5បាទយើងជាបន្តទៀតសញ្ញាសម្គាល់ទី6បាទសញ្ញាសម្គាល់ទី6ការពពោះជាកូនប្រុសហ្នឹងគឺការពពោះគឺទម្រង់ពោះស្រួចយើងឃើញរូបនេះគឺស្រួចណាស់វាអត់ធ្លាក់ទេពោះហ្នឹងបាទស្រួចឡើងលើតែម្ដងគឺតើតើនឹង carrying low ណា low ថាវាពោះស្រួចឡើងលើដូចក្នុងរូបហ្នឹងបាទស្រួចឡើងលើតែម្ដងវាអត់សំប៉ែតរិចទៅតឹងទេណាក្នុងរូបហ្នឹងអត់រិចទៅតឹងទេហើយជើងគាត់បាទគឺអត់សូវធាត់ដែរមានថាគាត់កូនប្រុសគឺអត់សូវឡើងគីឡូទេអញ្ចឹងគឺជើងគាត់ក៏រៀង slim ដែររៀងតូចដែរណាបើកូនស្រីគឺឡើងគីឡូច្រើនអញ្ចឹងជើងគាត់រៀងធាត់ដែរបាទអញ្ចឹងក្នុងរូបនេះគឺយើងឃើញថាតកតងនឹងការមានកូនប្រុសហ្នឹងគឺយើងឃើញជើងគាត់ក៏មិនសូវជាធាត់អីដែរហើយពោះគាត់ស្រួចខ្លាំងក្នុងរូបនេះគឺ carrying low បាទគេចែកទៅថា carrying low គឺពោះស្រួចឡើងលើតែម្ដងអត់រីកទៅតឹងទេអាហ្នឹងគឺតកតងយើងសម្គាល់ថាជាកូនប្រុសប៉ុន្តែការខ្ទាតពោះហ្នឹងតើតកូន5ខែបើយើងដឹងបាទ5ខែមិនដឹងថាអូពោះស្រួចអញ្ចឹងអូពោះហ្នឹងប្រុសទម្រង់ពោះស្រួចអញ្ចឹងគឺកូនប្រុសហើយបាទអញ្ចឹងចាស់តែសម្គាល់អញ្ចឹងបាទខ្ញុំសម្គាល់ពីច្រើនអញ្ចឹងដែរបាទនៅពេលដែលយើងមើលឃើញអេកូឃើញដែលមើលពោះគាត់ឃើញស្រួចអញ្ចឹងមើលអេកូឃើញកូនប្រុសដែរពីច្រើនដែលខ្ញុំមើលរាប់សម្ភារហើយហ្នឹងគឺសម្គាល់ឃើញអញ្ចឹងដែរតើទៅនឹងទម្រង់ពោះស្រួចហ្នឹងបាទវាអត់បាទស្រួចឡើងលើហ្នឹងគឺអាហ្នឹងគឺតើតើនឹងការប្រពន្ធហ្នឹងគឺជាកូនប្រុសហើយអាហ្នឹងគឺជាសញ្ញាសម្គាល់ទី6តែម្ដងបាទអញ្ចឹងអស់ហើយតើតើសញ្ញាសម្គាល់ហ្នឹងគឺតើតើកូនប្រុសកូនស្រីបាទអញ្ចឹងបើសិនជាស្ត្រីផ្ទៃពោះគាត់ចង់បានដឹងបន្ថែមតើតើអេកូផ្ទៃពោះហើយបានឆាប់ដឹងថាកូនប្រុសកូនស្រីអាចអញ្ជើញមកខាងសារីរាយើងអាចដឹងទាន់ពេលវេលាបាននៅពេលដែលកូននឹងតូចអាចដឹងបានពីច្រើនជាងការធ្វើតេស្តមេជីវិតកូនប្រុសកូនស្រីហ្នឹងបាទវាអាចបានច្រើនជាងណាភាគរយវាអាចបានច្រើនជាងតើតើហ្នឹងបាទហើយបើសិនជាស្ត្រីមានផ្ទៃពោះគាត់ចាប់អារម្មណ៍នៅពេលគាត់មានកូនហ្នឹងគាត់ចង់បានកូនណាមួយចង់បានហ្នឹងបាទយើងអាចទំនាក់ទំនងលេខទូរស័ព្ទឯខ្សែ088 3132 225 092 543850និង016 585764យើងមានអេកូទំនើបដែលអាចមើលឃើញបានច្រើនបាទទាំងលក្ខណៈភេទរបស់វានឹងទាំងរូបភាពហ្នឹងល្អបានច្រើនណាស់បាទអញ្ចឹងបើសិនជាចាប់អារម្មណ៍យើងអាចអញ្ជើញមកតាមអាស័យដ្ឋាននេះគឺភាសារីរាយនៅជិតវត្តសំកសលឃើញថាចុះពីផ្លូវតាផុនគេដាក់ផ្លូវតាផុនបន្តិចទេបាទគឺច្រកចូលទៅមុខនឹង Pizza Company ហ្នឹងផ្លូវ271ហ្នឹងបាទអញ្ចឹងផ្លូវហ្នឹងគឺនៅផ្លូវ19 BT កាយនឹងផ្លូវ19 BT ហ្នឹងនៅផ្លូវកាយតែម្ដងណាបាទអញ្ចឹងអានេះគឺជាអាស័យដ្ឋានយើងខ្ញុំហើយបើសិនជាពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្ត YouTube ទាំងអស់ពិសេសគឺស្ត្រីផ្ទៃពោះតែម្ដងបាទចង់បាននៅវីដេអូបន្ថែមទៀតទាក់ទងការអប់រំសុខភាពផ្នែកផ្ទៃពោះហើយក៏ដូចជាតាមដានផ្ទៃពោះទាក់ទងសញ្ញាខ្លះទាក់ទងក្នុងផ្ទៃពោះហ្នឹងអាចចូលក្នុង YouTube Channel របស់យើងខ្ញុំវាយពាក្យប្រាសាទរីរាយពេលហ្នឹងគឺវា load logo របស់យើងខ្ញុំមកហើយនឹងឃើញពាក្យប្រាសាទរីរាយ Women Clinic Official ហើយចុចពាក្យ Subscribe រូបកណ្ដឹងបាទអញ្ចឹងពេលដែលខ្ញុំផុសវីដេអូថ្មីៗបន្ថែមចូលទៅក្នុង YouTube បាទនឹង load ចូលទៅក្នុងទូរស័ព្ទរបស់លោកស្រីប្រាប់ថាមានវីដេអូថ្មីៗបន្ថែមដើម្បីយើងមើលបន្ថែមបន្តទាក់ទងនឹងបញ្ហាស្ត្រីហ្នឹងតែម្ដងបាទអញ្ចឹងចូលរួម Subscribe ម្នាក់មួយដើម្បីលើកទឹកចិត្តក្នុងការធ្វើវីដេអូជាបន្តបាទសូមអរគុណ